Hello ជួបគ្នាទៀតបងប្អូននេះនឹងទៅសក់ចការតាខ្ញុំហ្នឹងបាទដល់បងប្អូនសក់ហំភ្លឺមកណាណាមួយនេះរោទុំណាក៏ហំភ្លឺបងប្អូនគេវិញណាបងប្អូនបាទដល់ណាអូនោះប៉ប៉ុណ្ណានេះបងប្អូនអបយោមកវិញបងប្អូនក្នុងឆ្ងាញ់បងប្អូនគេបងប្អូនវិញវិញបងប្អូនមួយហ្នឹងមកគ្រួសារយើងហូបស្អែកមុំតែឯងសុកស្រែយើងបងប្អូនបាទប្រាសក់ស្រូវផ្លែមកយកស្អីគ្រាប់នេះបងប្អូនឃើញអូហំភ្លឺពេញហ្នឹងហ្មងផ្លែយកតែម្ដងនេះដល់កបងប្អូននេះដែរចាកាប៉ាខ្ញុំបង្កើតណាគាត់ដាំទៅសក់ផងគាត់ដាំពូផងស្រូវផងអញ្ចឹងបាទបងប្អូនមកដល់ហើយបងប្អូនហំភ្លឺហ្មងនេះបងប្អូននោះឆ្ងាញ់ណាស់បងប្អូនសាស្រូវស្រុកស្រែយើងបាទអត់មានជាតិថ្នាំគីមីជាតិអីយើងហូបទៅឆ្ងាញ់ហ្មងនេះមកពូនមកដល់ស្បឹងស្បឹងហ្មងនោះផ្លែដងនេះបងប្អូនហំភ្លឺហ្មងធំធំហ្មងបងប្អូនវាបោះធនជាតិទុកស្រែយើងហូបយ៉ាងណាក៏ឆ្ងាញ់បងប្អូនបាទវាជាតិពោវិញបងប្អូនផ្លែផ្លែជន់គ្នាហ្មងនឹងមើលឃើញអូដល់ដូចពីងហ្នឹងបងប្អូននេះមើលនេះឃើញបងប្អូនដល់ធំធំហ្នឹងបងប្អូនបោះសុកស្រែយើងវាអត់មានជាតិថ្នាំគីមីយើងហូបយ៉ាងណាក៏ដូចថាមានកម្លាំងមានអីចឹងបាទហើយយើងយកធ្វើបង្អែមហូបឆ្ងាញ់មកបាទទៅសក់ស្រូវយើងសុកស្រែចំការបាទបំពួនមើលផ្លែមកទៅគោផ្លែជន់គ្នាមកបាទដល់កបងលេងអូផ្លែម្លឹងម្លឹងបងប្អូននេះឃើញហ៎ធំធំឲ្យវែងវែងទេណាឡានតែមួយមកគ្រួសារយើងហូបយើងធ្វើបង្អែមបង្អែមហូបបងប្អូនបាទឃើញហ៎ធំធំមកក្នុងហុំហុំងូនេះវារោទុំបងប្អូនបាទហើយជាប់គ្នាមកណាបងប្អូនហ៎នេះជាដំណាំស្រុកស្រែយើងចំការស្រែបាទនេះរៀងនៅខ្ចីបងប្អូននេះផ្លែមកទេបងប្អូននោះក្នុងនោះទៀតណាឃើញបងប្អូនបឹងមកបានតែមួយហូបបងប្អូនអើយម៉ាច់យើងមានកម្លាំងហើយវាអត់មានតែជាតិថ្នាំគីមីអីគេប្រើថ្នាំប្រើអីចឹងអានេះយើងដាំតាមធម្មជាតិរបស់យើងបាទបងប្អូនមើលបឹងស្បឹងផ្លែឃើញបងប្អូនដំណងបងប្អូនយើងហូបតអត់មានប៉ះពាល់អីទេយើងធ្វើបង្អែមហូបហើយយើងធ្វើបង្អែមវិថាយើងដាក់ស្ករសឬមួយក៏ស្ករសខ្ទិះដូងអីចឹងណាបាទផ្លែតែម្ដងបងប្អូនមើលរហូតលូពីងហំភ្លឺហ្មងណាបងមើលនេះខ្ចីក៏មានចាស់ក៏មានអារោទុំក៏មានណាបងប្អូន
mưa phải chuột nia chẳng máu nè thế nhé bỏ thòm chiết bỏ vía chẳng nhiều hụt giá na của vía về ăn ta bỏ đa số phì dữ nhé mình quạt đầm lụa phong hụt phong mà phụ nữ bờ dương hụt mấy bờ phải lưng lưng mà phụ cô bấm phôi hơi nhé này bưng bưng đâu không không muốn quên quên chứ play luôn luôn bằng phủ cứ xa dừng phần bay nếp làm mùi nếp đã tập pí để số hộp bắt ốc hả bà rồi việc thông thông hay về anh về nhé bỏ thòm chiết chẳng giờ nào có chẳng nhé bằng phủ ở miền chiết nằm bắt qua là sốc thịt dữ nó buồn mưa rồi vậy mưa mình tụt tụt nhá phần nào nấy nè bằng phủ là quê quê anh thế nè chụp bay tật chiêng bằng phủ về nhá nó buồn khơi của trong hộp đây thì như thế là bắt thòm chiết dương đó như bị ai tù cũng lăng dương nhá và ở miền Bắc còn đòi vườn bò dưỡng và dưỡng hộp đó mà sang anh ấy chiết bầu nó mà buồn mưa đó là đủ pin mà buồn mưa thế nhé bạn buồn lại vô tay mà đón nè tay có bê tàu ở mạng luôn đi bay xa bay buôn xa bạn buồn play món bạn khắc cột lực play đi bóng bố thì đó là play luôn đủ pin pin cho năng play vô thêm đó mà vô nữa thì mình là cái trong khu bếp mà rồi qua đào dạy ca qua năng máu qua đào rồi tàu bàn thường về là bếp tốt năng bị túm nó bằng phủ mà sợ sợ đầu dương đấy là thà bị toàn bê tông có dương toàn hiện bê với đây của ấy vì nó từ tung từ ấy chẳng thà bị bê tông đừng tung mà tung hết em mong mà em dương phụ đấu sang anh nhỉ đã có so thì đùn ấy chẳng thấu hoặc thì đùn giờ riêng riêng tích đã bằng phụ nữ sang anh lái bằng phụ em còn để chế những liệt tượng một bà đấy nè mới phục bắt nó lấy bằng phụ nữ không ngu món à đi phụ cột thì nghĩ đấy có cặp chẳng ai hỏi năng sao mà đỡ bằng phụ nữ tại nó là có đâm nó tìm đâm phong đâm đau đau thì chẳng bà ở hắn ít chù là nu bà tập play màu đi sợ thấu bằng phụ nữ đó là bưng bưng màu phong bắt nó lấy mến ผมพลึงของบางปูนกับบางปูนขึ้นก็รีบตกมอดนี่บางปูนอัดได้ปะได้ตัวบ่ทอนเชียดสกใสจมกาเยอะนะบางปูนปะแต่มันร้องยามรอวิชงานะวิอันนี้ปะปอลเราสกเพียบเยอะนะบ่าตัวบ่อัดได้ประทับបើតាមទីផ្សារគេប្រើថ្នាំជាតិគីមីជាតិអីគេបាញ់ថ្នាំបាញ់អីពូមិចមិចហ្នឹងណាតែនេះគាត់ដាំប្រុសដែរគាត់ដាំវាដុះតាមធម្មជាតិផ្លែតាមធម្មជាតិរបស់វាបាទជួយយើងនៅស្រុកខ្សែចំការបងប្អូនស្រុកខ្សែចំការមានប៉ុណ្្នឹងបងប្អូនអស់ដៅសក់ស្រូវអញ្ចឹងទៅមើលតែងាយអស់បងប្អូនដឹកនៅគុកឃើញបងប្អូនដល់ហើយបឹងច្បឹងមកទេផ្លែណាំលឹងលឹងបងប្អូនហមភ្លឺមកឃើញបងប្អូនផ្លែយកតែម្ដងដល់បងប្អូនមើលមើលផ្លែលឹងលឹងបងប្អូនណាគេឆ្ងើចណានេះឃើញទេ
ផ្លែផ្លែមិនតិចទេបងប្អូនតែគាត់បេះ3 4សាយនោះផ្លែទៀតគូដីនេះក្រហមភ្លឺនោះរត់ទុំហ្នឹងនេះវារៀងចាស់មែនតើនៅរត់ទុំក្រហមក្រហមនេះបងប្អូនឃើញជួនលីបទឹកមាត់របស់ធនជាតិសុកស្រែយើងហូបទៅឆ្ងាញ់ហ្មងបាទព្រោះអត់មានជាតិថ្នាំអត់មានអីយ៉ាងយើងហូបទៅអាចពូកម្លាំងយើងដែរហ្នឹងនោះបងប្អូនដល់ស្បឹងស្បឹងហ្មងបងប្អូនឃើញអានោះនោះបាំងខ្លាំងតិចបងប្អូនហ៎ក៏ហមហ្នឹងបាទបងប្អូនមើលទៅតំណងហ៎បងប្អូនបាទធនជាតិសុខស្រ័យយើងហូបយ៉ាងណាក៏យើងមានកម្លាំងហើយយើងយកអត់ប៉ះពាល់ដល់សុខភាពហ្នឹងធំធំមកបងប្អូនអូវែងវែងទេណាបងប្អូនបឹងបឹងមកគាត់មកអានេះនៅខ្ចីឡើយណាបងប្អូនគាត់ណាខ្ចីប៉ុណ្ណឹងហើយអីហ្នឹងបងប្អូនមិនដល់កបងប្អូនបឹងបឹងម្លឹងម្លឹងបងប្អូនអូនៅឆ្ងាញ់ណាស់បងប្អូននោះខ្ជិលខ្ជិលច្រើនណាស់បងប្អូនផ្លែបឹងបឹងមកនោះក្តាប់ក្តាប់ខ្ជិលខ្ជិលណាស់បងប្អូនបាទនោះគូកបងប្អូនវិញបឺបឺរកនោះបងប្អូនវិញមិននៅខ្ចីហ៎បងប្អូនហើយខ្ចីហ៎បងប្អូនមើលមិនទូចទេផ្លែណាំលឹងលឹងបងប្អូនដល់កណាហើយបងប្អូនដល់កហ្មងផ្លែផ្លែយកមែនតែនហ្មងហមភ្លឺពេញនឹងហ្មងហើយបងប្អូនឃើញតំណងតំណងឆ្ងាញ់ហ៎បងប្អូនហ៎ផ្លែយកតែម្ដងបងប្អូនហោភ្លឺបឹងបឹងហ្មងណាបងប្អូនបើបងប្អូនអូនបានហូបដឹងថារបស់ធម្មជាតិយើងណាពូកម្លាំងយើងហើយហើយអត់មានប៉ះពាល់ដល់សុខភាពទេអត់មានប៉ះពាល់ដល់ខ្លួនតានយើងបាទតែឆ្ងាញ់ពូកម្លាំងយើងទៀតមើលនេះនេះរោទុំមករសចាស់រសទុំចាស់ឃើញបងប្អូនមានហោមភ្លឺបងប្អូនឃើញស្បឹងស្បឹងអូដល់ហើយផ្លែយកតែម្ដងណាបងប្អូនមើលនោះជឿខ្ញុំគាត់បងប្អូនឃើញក៏ឆ្ងើចហើយអូប្រើថ្នាំប្រើអីអត់ទេបងប្អូនអើយធម្មជាតិរបស់វាសុទ្ធមកនេះបាទមើលផ្លែយកតែម្ដងណាបងប្អូនបាទដល់កបងប្អូនអូម្លឹងម្លឹងណាបងប្អូនមើលដូចពីងហ្មងផ្លែហ្មងណាណោណាបងប្អូនម្លឹងម្លឹងណាបងប្អូនខ្ញុំគាត់ថាបានគាត់ប្រាំងថាអូសក់ស្រួយកាគាត់ដល់បើមែនបងប្អូនមើលគាត់ឃើញបងប្អូនផ្លែបដូរទេណានោះស្អុយមួយបងប្អូនវាទុំប្លេះតងគាត់អត់បានមកមើលបាទឃើញទេបងប្អូនឆ្ងាញ់ណាស់ទេបងប្អូនមិនបងប្អូនក៏បានហូបដល់ដំណាមលពូកម្លាំងយឺហើយអត់មានប៉ះពាល់អត់សុខភាពយើងទេបាទឆ្ងាញ់ហ្មងបាទមើលផ្លែម្លឹងម្លឹងបងប្អូនឆ្ងើចទេខ្លះចាស់អាខ្លះទុំអាខ្លះខ្ចីអញ្ចឹងបាទខ្ញុំក៏ឆ្ងើចដែរបងប្អូនបំម្លឹងម្លឹងមើលដូចពីងពីងទៅនឹងណាបងប្អូនបាទឃើញទេផ្លែយកតែម្ដងណាបងប្អូននេះជា
trong ca ta nhóm bằng cỡ đó quạt đắm á nè bọc buồn mừng chết của bà này nè sợ sầu nắng nè đo co mong là bằng buồn bà vừa vì đủ pin hôm plu chẳng chạm việc rồi chẳng chú phân tiết bye bye.